ំណាចនៃអារម្មណ៍អ្វីជាអារម្មណ៍អារម្មណ៍គឺជាចរន្តធម្មពលនៅក្នុងខ្លួនមនុស្សវាប្រៀបដូចជាចរន្តអគ្គិសនីដែរវាគឺជាមនោធាតុដែលយើងមើលមិនឃើញរូបរាងពិតប្រាកដប៉ុន្តែវាមានអំណាចខ្លាំងហួសវិស័យវាធ្វើឲ្យជីវិតមនុស្សទាំងមូលដំណើរការបានបើគ្មានអារម្មណ៍នៅក្នុងខ្លួនមនុស្សក៏មិនខុសអីពីសាកសពនោះទេមនុស្សរស់នៅបានមានដួងវិញ្ញាណបានក៏ព្រោះតែមានអារម្មណ៍ជាធម្មពលជំរុញឲ្យកើតមានការចម្រើនចលនានិងអំណាចផ្សេងៗការគិតប្រៀបដូចជាម៉ាស៊ីនអារម្មណ៍ប្រៀបដូចជាចរន្តអគ្គិសនីរាងកាយគឺជាគ្រឿងទទួលចរន្តអគ្គិសនីកាលណាមនុស្សគិតថាធ្វើអ្វីមួយគឺញៀងឲ្យអារម្មណ៍កើតឡើងនិងបញ្ជូនធម្មពលទៅដៃកាលណាមនុស្សគិតថាដើរទៅកន្លែងណាគឺញៀងអារម្មណ៍កើតឡើងនិងបញ្ជូនធម្មពលទៅត្រង់ជើងកាលណាមនុស្សគិតថានិយាយអ្វីគឺញៀងអារម្មណ៍កើតមានឡើងនិងបញ្ជូនធម្មពលទៅមាត់កាលណាមនុស្សគិតថាបរិភោគអ្វីគឺញៀងអារម្មណ៍កើតមានឡើងនិងបញ្ជូនអារម្មណ៍ទៅត្រង់អណ្ដាតកាលណាមនុស្សគិតរឿងរួមរៈគឺញៀងអារម្មណ៍កើតឡើងនិងបញ្ជូនធម្មពលទៅត្រង់ប្រដាប់ភេទកាលណាមនុស្សគិតថាស្ដាប់អ្វីមួយញៀងអារម្មណ៍កើតឡើងនិងបញ្ជូនចរន្តធម្មពលទៅត្រចៀកនៅពេលមនុស្សចាប់ផ្ដើមគិតអារម្មណ៍ចាប់ផ្ដើមមាននៅពេលអារម្មណ៍កើតឡើងចរន្តធម្មពលចាប់ផ្ដើមបញ្ជូនទៅសរីរាង្គនោះធ្វើឲ្យសរីរាង្គកម្រើកបាននៅក្នុងសរីរាង្គនៃខ្លួនមនុស្សទាំងមូលកាលណាមនុស្សចាប់ផ្ដើមគិតអំពីអ្វីមួយអារម្មណ៍ចាប់ផ្ដើមកើតឡើងធម្មពលក៏ចាប់ផ្ដើមរត់ទៅសន្ធឹកត្រង់ចំណុចដែលបានគិតនោះអារម្មណ៍ភ័យខ្លាចគឺជាអារម្មណ៍អវិជ្ជមានជាអារម្មណ៍អាក្រក់ទុនជ្រាយទុនខ្សោយច្របូកច្របល់និងញាប់ញ័រអារម្មណ៍ភ័យខ្លាចធ្វើឲ្យរាងកាយញ័ររញ្ជួយដោយដើមឈើដែលត្រូវគេចាប់អង្រួនគឺវាធ្វើឲ្យមានរំញ័រអវយវ័យគ្រប់យ៉ាងនៅក្នុងរាងកាយពីព្រោះនៅពេលកើតមានការភ័យខ្លាចចិត្តមានប្រតិកម្មខ្លាំងជំរុញចរន្តធម្មពលលឿនខុសប្រក្រតីរុញបន្តគ្នាយ៉ាងរដឹកប្រជ្រៀតពេញកោសិកាដើម្បីរកច្រកចេញពីរាងកាយអញ្ចឹងហើយបានជាយើងឃើញថាបន្ទាប់ពីភ័យមនុស្សអស់កម្លាំងលហិតលហៃអារម្មណ៍ភ័យខ្លាចមិនមែនជារឿងល្អនោះទេវាគឺជាការបាត់បង់ការជឿទុកចិត្តលើខ្លួនឯងវាធ្វើឲ្យមនុស្សគ្មានភាពជាម្ចាស់ការនិងមិនអាចគ្រប់គ្រងស្មារតីបានវាអាចញាក់ឲ្យចិត្តយើងប្រព្រឹត្តអំពើផ្សេងៗខុសទំនងដោយរថយន្តដាច់ហ្វ្រាំងអាចបង្កគ្រោះភ័យដល់ខ្លួនឯងនិងអ្នកដទៃអារម្មណ៍ភ័យខ្លាចតែបន្តិចអាចជំរុញអារម្មណ៍ស្ងប់ស្ងៀមឲ្យញ័ររញ្ជួយតាមគ្នាដែរហើយបើកាលណាវាមានច្រើនវានឹងធ្វើឲ្យរំញ័រកើតឡើងកាន់តែខ្លាំងធ្វើឲ្យមនុស្សឆាប់ជ្រួលច្របល់នៅពេលមានរឿងអាក្រក់កើតឡើងដែលធ្វើឲ្យបាត់បង់នូវសមត្ថភាពនៃការស៊ើបអង្កេតពិចារណារកហេតុផលពិតដូច្នេះយើងត្រូវចេះទប់ស្កាត់អារម្មណ៍ភ័យនៅពេលវាកើតឡើងភ្លាមបើយើងគ្របសង្កត់ទប់លំញ័រនេះបានវានឹងបង្កើតជាទម្លាប់លែងមានអារម្មណ៍ភ័យខ្លាចមនុស្សភាគច្រើនតែងបង្កើតទម្លាប់ភ័យខ្លាចទាំងដែលមិនទាន់ដឹងថារឿងនោះអាក្រក់ឬល្អនៅឡើយផងដល់នៅយូរយូរទៅសូម្បីតែរឿងល្អសោះក៏មានអារម្មណ៍ភ័យខ្លាចភ្ញាក់ផ្អើលដែរអារម្មណ៍ភ័យខ្លាចមិនមែនជាការបង្កើតអំណាចធម្មពលក្នុងខ្លួននោះទេតែវាគឺជាការបំភ័យបង្អើលបន្លាចដេញអំណាចធម្មពលចេញពីខ្លួនទៅវិញវាមិនមែនជាការបញ្ចេញអនុភាពដ៏ខ្លាំងតែវាជាការបញ្ចេញអនុភាពខ្លាំងចេញពីខ្លួននិងធ្វើឲ្យមនុស្សប្រែក្លាយទៅជាទុនជ្រាយទុនខ្សោយគ្មានលំនឹងឬគោលចំហរឹងប៉ឹងនៅក្នុងខ្លួនអារម្មណ៍ភ័យខ្លាចគឺជាមនោធាតុអវិជ្ជមានចំណែកអារម្មណ៍ជឿជាក់គឺជាមនោធាតុវិជ្ជមានមនោធាតុទាំងពីរនេះគឺមានធាតុផ្ទុយគ្នាពួកវាមិនអាចរស់នៅជាមួយគ្នាក្នុងខ្លួនមនុស្សបានទេវាត្រូវតែមានមួយអត់មួយកាលណាមានការជឿជាក់គឺត្រូវតែគ្មានការភ័យខ្លាចហើយបើកាលណាមានភាពភ័យខ្លាចគឺมันអាចមានការជឿជាក់បានទេពួកវាប្រៀបដូចជាសត្រូវសួរពូជតាំងពីអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលគឺมันអាចត្រូវគ្នាឬចងសម្ព័ន្ធភាពជាមួយគ្នាបានឡើយរាងកាយរបស់មនុស្សប្រៀបដូចជាទីលានឬសមរភូមិប្រយុទ្ធដណ្ដើមអំណាចគ្នារវាងអារម្មណ៍ភ័យខ្លាចនិងអារម្មណ៍ជឿជាក់បើមួយណាមានកម្លាំងខ្លាំងជាងនោះប្រកាសជាឈ្នះភាគច្រើនយើងឃើញថាភាពភ័យខ្លាចតែងឈ្នះភាពជឿជាក់ទើបនៅលើលោកនេះមនុស្សដែលមានភាពភ័យខ្លាចច្រើនជាងមនុស្សដែលមានភាពជឿជាក់ការពិតទៅអ
អំណាចនៃការជឿជាក់មានអានុភាពខ្លាំងជាងអំណាចនៃការភ័យខ្លាចក៏ប៉ុន្តែការដែលភ័យខ្លាចអាចឈ្នះគឺឈ្នះដោយការបន្លាចកំរាមកំហែងមិនមែនឈ្នះដោយសមត្ថភាពពិតនោះទេមនុស្សមិនបានយល់ដឹងអំពីការកំរាមកំហែងនៃអារម្មណ៍ភ័យខ្លាចម្លោះហើយចេះតែភ្ញាក់ផ្អើលរត់ជាន់ជើងគ្នាចេញពីខ្លួនមនុស្សដែលមានការយល់ដឹងគេអត់ភ័យចំពោះការបន្លាចកំរាមកំហែងនោះទេ មឡហើយគេចេះទប់ចំហរឹងមាំមិនភ្ញាក់ផ្អើលភ្លាមៗហើយគម្រាមតបចំពោះអារម្មណ៍ភ័យខ្លាចវិញអារម្មណ៍ភ័យខ្លាចមិនមានអនុភាពខ្លាំងទេតែវាមកពីអារម្មណ៍នៃការជឿជាក់មានទំលាប់ភ្ញាក់ផ្អើលចេញពីការគម្រាមរបស់គេដើម្បីឈ្នះលើអារម្មណ៍ភ័យខ្លាចយើងត្រូវយកអារម្មណ៍ដែលជឿជាក់មកធ្វើសង្គ្រាមប្រឆាំងយើងត្រូវវឹកហាត់កងទ័ពនៃអារម្មណ៍ជឿជាក់ឲ្យមានទំលាប់រក្សាភាពនឹងនរ នឹងមានគោលចំហរឹងពឹងពង្រឹងសមត្ថភាពឲ្យខ្លាំងរងចាំឬត្រៀមជាច្រើននៅពេលអារម្មណ៍ភ័យខ្លាចលួចឆ្មក់ចូលក្នុងឱកាសឬស្ថានភាពអាក្រក់ណាមួយការភ័យខ្លាចវាមិនខ្លាំងទេតែដោយសារយើងមិនជឿសុបនៅក្នុងខ្លួនមនុស្សភាគច្រើនកាន់កាប់ដោយអារម្មណ៍ជឿជាក់ក៏ប៉ុន្តែជារឿយៗត្រូវបានលួចវាឆ្មក់ដោយអារម្មណ៍ភាពភ័យខ្លាចដូច្នេះគួរតែយល់ដឹងពីរឿងនេះ គ្មានអ្វីមួយត្រូវភ័យខ្លាចទេព្រោះយើងធ្លាប់ភ័យខ្លាចច្រើនណាស់ទៅហើយតាំងពីកើតមកតែមិនដែលឃើញស្លាប់ម្ដងណាផងគឺបានត្រឹមតែខាតពេលវេលាលំបាកបន្តិចបន្តួចនិងអស់កម្លាំងធម៌ពលតែប៉ុណ្ណោះដូច្នេះនៅពេលដែលសេចក្តីភ័យខ្លាចផុសចេញមកបង្ហាញខ្លួនយើងត្រូវវាប្រហារភ្លាមៗបើយើងតាំងចិត្តថាមិនភ័យខ្លាចយើងច្បាស់ជាឈ្នះតែបើយើងភ័យខ្លាចតែបន្តិច នឹងនាំឲ្យចាញ់ភ្លាមមួយរំពេចព្រោះថាកាលណាការជឿជាក់ចាក់ចេញពីខ្លួននោះមហិទ្ធិឫទ្ធិអំណាចរបស់យើងក៏តោងទៅជាមួយការជឿជាក់នោះដែរ ការផ្ដោតអារម្មណ៍គឺជាការប្រមូលអារម្មណ៍ទាំងអស់ មកដាក់ក្នុងគន្លងផ្លូវតែមួយដើម្បីបញ្ជូនទៅកាន់គោលដៅដែលយើងគិតនោះប្រៀបដូចជាការប្រមូលចរន្តអគ្គិសនីយកមកដាក់លើខ្សែភ្លើងដើម្បីឲ្យវារត់ទៅលើផ្លូវតែមួយទៅកាន់គ្រឿងទទួលដូចជាអំពូលភ្លើងម៉ូទ័រចង្ក្រានអគ្គិសនីឆ្នាំងអ៊ុតទូរទស្សន៍កង្ហាឬឧបករណ៍ផ្សេងៗជាច្រើនទៀតរាងកាយគឺជាគ្រឿងទទួលអារម្មណ៍ទាល់តែមានអារម្មណ៍ទើបរាងកាយអាចកម្រើកធ្វើចលនាឬសកម្មភាពបាន កាលណាបើយើងផ្ដោតអារម្មណ៍ទៅលើអ្វីមួយនោះចរន្តនៃអារម្មណ៍នឹងបញ្ជូនធម្មពលទៅកាន់គោលដៅនោះភ្លាមកាលណាយើងគិតអំពីអ្វីមួយដែលផ្ដោតអារម្មណ៍នៅពេលនោះនឹងបង្កើតជាធម្មពលហើយបញ្ជូនចេញពីខួរក្បាលឆ្លងកាត់តាមរាងកាយចេញពីខ្លួនទៅកាន់អ្វីដែលយើងកំពុងគិតបើយើងគិតល្អវានឹងញាំងលទ្ធផលល្អឲ្យកើតមានឡើងបើយើងគិតអាក្រក់វានឹងញាំងលទ្ធផលអាក្រក់ឲ្យកើតមានឡើង បើយើងមានអារម្មណ៍ល្អរាងកាយយើងនឹងធ្វើសកម្មភាពល្អបើយើងមានអារម្មណ៍អាក្រក់រាងកាយយើងនឹងធ្វើសកម្មភាពអាក្រក់ឥឡូវនេះយើងនិយាយអំពីការផ្ដោតអារម្មណ៍និងការមិនផ្ដោតអារម្មណ៍ការផ្ដោតអារម្មណ៍ធ្វើឲ្យយើងបញ្ជូនអំណាចចេញបានខ្លាំងលឿនមានឥទ្ធិពលនិងប្រសិទ្ធភាពចំណែកការមិនផ្ដោតអារម្មណ៍គឺធ្វើឲ្យធម្មពលបញ្ជូនចេញពីរាងកាយតាមធម្មតាចូលស្រមៃមើលទៅរូបភាពទឹកហូរក្នុងប្រឡាយនិងហូរក្នុងស្រែ ទឹកហូរក្នុងប្រឡាយមានសន្ទុះលឿនខ្លាំងជាងទឹកហូរល្ហល្ហាចពេញវាលស្រែយ៉ាងណាមិញអារម្មណ៍របស់យើងដែលបានបញ្ជូនចេញទៅក៏មានសភាពយ៉ាងដូចនោះដែរដោយការផ្ដោតអារម្មណ៍ប្រៀបបានដូចទឹកហូរក្នុងប្រឡាយរីឯការបែកសាយនៃអារម្មណ៍ប្រៀបដូចជាទឹកហូរក្នុងវាលស្រែការសម្លឹងមើលវត្ថុអ្វីមួយដោយផ្ដោតអារម្មណ៍តែងតែឃើញច្បាស់ជាងការមិនផ្ដោតអារម្មណ៍ប្រសិនបើយើងអង្គុយស្ងៀមស្ងាត់ហើយអង្គុយមើលដានថ្នោតកណ
ែការមើលដោយការផ្ដោតអារម្មណ៍អាចធ្វើឲ្យយើងមើលឃើញតាមថ្នោតកាន់តែច្បាស់បន្តិចម្ដងបន្តិចម្ដងហាក់ដូចជាគោលថ្នោតរំកិលមុខចិត្តយើងបន្តិចម្ដងបន្តិចម្ដងដែរនៅពេលយើងផ្ដោតអារម្មណ៍មើលអ្វីមួយវាធ្វើឲ្យយើងមើលឃើញវត្ថុនោះកាន់តែច្បាស់ព្រោះថាធម្មពលបញ្ជូនចេញពីខួរក្បាលទៅតាមរយៈភ្នែកគឺមានកម្រិតអនុភាពកាន់តែខ្លាំងនៅពេលយើងផ្ដោតអារម្មណ៍កាន់តែខ្លាំងមានន័យថាកំពុងបញ្ចេញធម្មពលកាន់តែខ្លាំងវាមិនមែនមានន័យថាយើងនឹងអស់កម្លាំងកាន់តែច្រើននោះទេតែមានន័យថាយើងកំពុងតែប្រើប្រាស់កម្លាំងចំគោលដៅ
ផ្ទុយពីការអស់កម្លាំងគឺធ្វើឲ្យមនុស្សរត់តែមានកម្លាំងជាងមុនព្រោះកម្លាំងត្រូវបានបង្កើតឡើងជាប្រចាំដោយអណ្ដូងព្រេងកាតដែលបូមមិនចេះរីងស្ងួតនៅពេលដែលយើងទស្សនាកីឡាប្រដាល់ដោយការចាក់ដោតអារម្មណ៍ចូលទៅក្នុងទស្សនីយភាពនោះធ្វើឲ្យយើងកម្រើកដៃជើងចង់ដើរដោយមិនដឹងខ្លួនឬមានអ្នកទស្សនាខ្លះបានចូលដៃជើងវាយទាត់ធាក់ជាមួយអ្នកជិតខាងខ្លួនផងដែរតារាសម្ដែងអាចធ្វើឲ្យទស្សនិកជន លោះអារម្មណ៍ទៅតាមគឺដោយសារតែតារាសម្ដែងនោះពូកែដាក់អារម្មណ៍ចូលស៊ប់ជាតួអង្គណាមួយតាមសាច់រឿងពិតប្រកបគេលែងចាត់ទុកខ្លួនឯងថាជាខ្លួនឯងទៀតហើយគេចាត់ទុកថាជាឪពុកម្ដាយបងប្អូនជាប្តីប្រពន្ធនៅពេលគេដាក់អារម្មណ៍ស៊ប់គេនឹងអាចសម្ដែងដូចយ៉ាងពិតប្រកបដែលយើងមើលទៅកើតអារម្មណ៍អាណិតស្រឡាញ់ខឹងស្អប់កំសត់ផ្ទុះសំណើចចេញទឹកភ្នែកទៅតាមការសម្ដែងដ៏ប៉ិនប្រសប់របស់គេដូច្នេះហើយតារាសម្
ពិតប្រកបនៅក្នុងខណៈមួយការណាបើចិត្តយើងមានទំនោរទៅខាងណាហើយយើងនឹងមិនមានអារម្មណ៍បែបនោះវិញ្ញាណមិនពលអារម្មណ៍ត្រូវផ្សេងទៀតឡើយការដែលអារម្មណ៍មួយកើតមានឡើងក្នុងខណៈមួយវាគឺជាលក្ខខណ្ឌល្អផ្ដល់អំណោយដល់ការបែងចែកអារម្មណ៍គឺថានៅខណៈពេលដែលយើងមានអារម្មណ៍អាក្រក់យើងត្រូវទាញអារម្មណ៍ល្អមកសន្ធិទ្ធជំនួសអារម្មណ៍អាក្រក់នោះបានព្រោះអារម្មណ៍មានទំនាញទៅតាមទំនោរចិត្ត ការបច្ចិតយើងចង់អ្វីមួយយើងយកអារម្មណ៍នោះមកសន្ធិទ្ធនៅក្នុងចិត្តបានគ្រប់ពេលដែលអ្នកមានជំនឿអាក្រក់ក្នុងជីវិតវាធ្វើឲ្យអ្នកមានអារម្មណ៍អាក្រក់កើតមានឡើងដូច្នេះយើងអាចផ្លាស់ប្ដូរអារម្មណ៍អាក្រក់ចេញយកអារម្មណ៍ល្អចូលបានព្រោះបំណងរបស់យើងគឺចង់បានរឿងល្អកាលណាយើងបង្កើតអារម្មណ៍ល្អបានយើងលែងមានទុកទៀតហើយយើងអាចមានអារម្មណ៍ល្អក្នុងការធ្វើកិច្ចការដើម្បីដោះស្រាយបញ្ហាជីវិតយើងបានប្រសិនបើអ្នកម
អារម្មណ៍ល្អនឹងជួយដេញកំចាត់អារម្មណ៍អាក្រក់នោះវិញអារម្មណ៍ល្អនឹងជួយដេញកំចាត់អារម្មណ៍អាក្រក់ចេញពីខ្លួនអ្នកវាក៏សាងធម្មពលជីវិតដល់អ្នកវាធ្វើឲ្យអ្នកមានជោគវាសនាល្អឡើងវិញសេចក្តីសុខឬសេចក្តីទុក្ខគឺជាជម្រើសរបស់ចិត្តបើចិត្តជ្រើសរើសសុខនឹងនាំឲ្យសេចក្តីសុខកើតមានចំពោះជីវិតបើចិត្តជ្រើសរើសទុក្ខនឹងនាំឲ្យទុក្ខកើតចំពោះជីវិតដើម្បីបានសុខចិត្តត្រូវតែជ្រើសរើសយកអារម្មណ៍ល្អ
អារម្មណ៍របស់មនុស្សដូចសំបុកពេញពាងហើយចិត្តប្រៀបដូចជាពេញពាងពេញពាងបានបញ្ចេញសំណាញ់ដើម្បីធ្វើជាសំបុកដាក់អន្ទាក់ស្ទាក់ចាប់សត្វល្អិតផ្សេងៗធ្វើជាចំណីការបោះសំណាញ់តាក់បានសត្វល្អិតណាហើយពេញពាងនឹងចេញមកសង្គ្រប់ហើយស៊ីតែម្ដងយ៉ាងណាមិញកាលបើអារម្មណ៍របស់យើងចាប់ប្រតិព័ទ្ធទៅនឹងអ្វីមួយនៅពេលនោះចិត្តរបស់យើងនឹងចាប់ផ្ដើមស្ទុះមកសង្គ្រប់សន្ធប់លើរបស់នោះភ្លាមធ្វើឲ្យយើងចាប់ចិត្តឆ្លក់វងវែងលើវាស្ទើរដកមិនរួចការនេះនឹងធ្វើឲ្យយើងកាន់តែលំបាកប្រសិនបើយើងចាប់ចិត្តទៅលើរបស់អាក្រក់ដោយខ្វះការពិចារណាផ្ទុយទៅវិញវាគឺជារឿងល្អបំផុតប្រសិនបើយើងចាប់ចិត្តស្រឡាញ់របស់អ្វីមួយត្រឹមត្រូវចម្រើនដល់ខ្លួននិងអ្នកដទៃចូលបង្កើតគោលការណ៍អ្វីមួយឲ្យបានល្អត្រឹមត្រូវសម្រាប់ជីវិតហើយសម្លឹងមើលវាជាប្រចាំដើម្បីឲ្យអារម្មណ៍តាក់រូបភាពនៃសេចក្តីស្រមៃនោះបានពេលនោះចិត្តរបស់យើងនឹងចេញមកធ្វើការសម្រេចសុបិននោះឲ្យយើងគឺយើងមិនសូវហត់កម្លាំងកាយទៅសម្រេចវាគឺយើងមានកម្លាំងចិត្តដ៏អស្ចារ្យនិងអានុភាពខ្លាំងក្លាជាទីបំផុតមួយជួយសម្រេចវាឲ្យយើង